យេអ្នកមកកូរ៉េអ្នកណាអ្នកណាចរិតខ្មើតគេថាគេណាគេថាគេណានៅខ្មែរដាក់ឈ្មោះអាថ្នោតច្រឹបច្រងមកដល់កូរ៉េដាក់ឈ្មោះជីនស៊ូអ្នកណាអើយយើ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 គេរៀនកូរ៉េបាន3ថ្ងៃគេដូរឈ្មោះដាក់ដាសកូរ៉េហើយគេដាក់តុងជាតិកូរ៉េទៀតគេថាគេណាគេថាគេណាញេអ្នកខ្លះគេអួតកាមេរ៉ាគេយើយគេធ្វើដើរឆ្លងអពេញនឹងឆ្លើយគេឆ្លងកែបមែនឆ្លងកែបមែនយេ។